ខ្ញុំនឹងរៀបចំអីវ៉ាន់ញ៉ៃញ៉ៃលើតុខ្ញុំនេះជាមួយនឹង page board នៅខាងក្រៅក្នុងខ្ញុំតោះទៅមើលទាំងអស់គ្នាតើតើខ្ញុំរៀបចំស្អាតបែបណាអញ្ចឹងនៅពេលខ្ញុំរៀបចំតុស្អាតបន្ទប់ស្អាតកន្លែងធ្វើការមានសណ្ដាប់ធ្នាប់ខ្ញុំធ្វើការមានអារម្មណ៍ស្រួលជាងមុនអញ្ចឹងដំបូងដើម្បីបិទ page board យើងបានមកបងជូតសម្អាតអញ្ជាំងឲ្យស្អាតតមកយក scotch របស់វានេះយកទៅបិទជាមួយនឹងជ្រុងទាំង4ហើយឡូតមកយើងចាប់ដើមបិទយករុញខ្យល់ឲ្យអស់ចេញពី scotch ណាបងបងខ្ញុំបញ្ជាក់រុញខ្យល់ឲ្យអស់ចេញពី scotch តមកយើងបាក់វាចូលវិញហើយបងបងចាប់ផ្ដើមដាក់ធ្នើដាក់តពក់ដែលយើងមាននៅក្នុងឈុតចូលមកអញ្ចឹងប្រភេទនេះគឺឈុតតូចតម្លៃត្រឹមតែ17ដុល្លារ free delivery ជូនទៀតអញ្ចឹងយើងមានធ្នើមានតពក់មកស្រាប់ស្រាប់តែម្ដងបងបងអញ្ចឹងយើងអាចរៀបចំឲ្យបានលើតុដែលញ៉ៃញ៉ៃដែលអត់មានស្ដាប់ធ្នាប់ហ្នឹងមកលើ page board មកដើម្បីឲ្យយើងមានតុស្អាត clean និងមាន productivity ជាងមុនអញ្ចឹងនៅពេលដែលយើងរៀបចំតុស្អាតបាតហើយយើងងាកទៅណាអីវ៉ាន់ដែលយើងត្រូវការគឺមើលឃើញនឹងភ្នែកមកគឺអត់និយាយញ៉ៃអត់វែងទៀតទេដូចជាពិសេសតកតងមួយកូនសោជាដើមអញ្ចឹងនេះជាតុដែលខ្ញុំរៀបចំហើយបងបងឃើញហើយតុរបស់ខ្ញុំ clean ហើយមានស្ដាប់ធ្នាប់មែនតើអញ្ចឹងបងបងមានតម្រូវការឲ្យតាក់ទងមកថយ supply បានអីវ៉ាន់នឹងមានពេញ stock តែម្ដងបងបង។